Dược bệnh tâm mà mơ bị ca chạm bạc sang bằng ca COVID-19 buôn vinh mà đóng. Nếu bên này, xâm ra bệnh thần hình phân bệnh, bàn chạm bạc đàm bạc bây khăn bệnh thay em tiết. Chạm chung tự đo bộ rọt tu tử, chạm bị ở dụ đọc bạc bây chất năm làng tử. Hồi ca chạm bây khăn nơi bệnh này, bạc đàm chanh bị thay thị đọc khai mỹ thuật nà ní. Cứ miền đồ chìa nơi khăn khăn bệnh nơi khăn trô trông vã nâng khăn đồn bệnh nơi bệnh thần hình phân bệnh. Nơi thay ngay đi đá, có miền bọt tầm រដ្ឋលេខាធិការក្រសួងសុខាភិបាលនិងជាប្រធានគណៈកម្មការចម្ពោះកិច្ចចាក់វ៉ាក់សាំង នៅក្នុងឱកាសនៃការអញ្ជើញចុះពិនិត្យនៅព្រឹកមិញនេះលោកជំទាវអាវ៉ាន់ឌិនប្រធានគណៈកម្មការចម្ពោះកិច្ចចាក់វ៉ាក់សាំងបង្ការកូវីដ-19គ្រប់ខណ្ឌទូទាំងប្រទេសបានបញ្ជាក់ថាតាមរយៈយុទ្ធនាការនៃការចាក់វ៉ាក់សាំងជូនទៅដល់ប្រជាពលរដ្ឋនេះនឹងជួយកាត់បន្ថយនៅអត្រាចម្លងឲ្យនៅកម្រិតទាបដូច្នេះនៅពេលខាងមុខកម្ពុជានឹងមានការថមថយនៃជំងឺនេះលោកជំទាវអាវ៉ាន់ឌិននៅក្នុងឱកាសអញ្ជើញចុះ ពិនិត្យមើលដំណើរការចាក់វ៉ាក់សាំងបង្ការកូវីដ-19នៅមណ្ឌលសុខភាពសំរោងដែលមានទីតាំងស្ថិតនៅសង្កាត់សំរោងខណ្ឌភ្នែកព្រែកភ្នៅបានលើកឡើងថាតាមរយៈការខិតខំខ្នះខ្នែងរបស់ប្រមុខរាជរដ្ឋាភិបាលបានខិតខំរកគ្រប់មធ្យោបាយទាំងការស្នើសុំរកជំនួយក៏ដូចជាការបញ្ជាទិញវ៉ាក់សាំងដើម្បីផ្តល់ជូនប្រជាពលរដ្ឋដែលឥតគិតថ្លៃស្របទៅតាមគោលដៅ10លាននាក់ វ៉ាក់សាំងនេះគឺបានជួយក៏ដែរយុវជនរបស់ប្រជាជនទូទៅអញ្ចឹងប្រសិនបើយើងបានចាក់វ៉ាក់សាំងគ្រប់គ្នាទៅលទ្ធភាពនៃការចម្លងវាមានតែវាទាបលទ្ធភាពនៃការធ្វើឲ្យមានផលប៉ះពាល់ទៅលើសុខភាពសាធារណៈក៏ដូចជាបន្តិចនៃការរ៉ាប់រងការពិនិត្យព្យាបាលជំងឺកូវីដ-19នៅក្នុងមន្ទីរពេទ្យក៏មានការថយចុះច្រើន ហើយជាពិសេសដែលសំខាន់ទៀតនោះគឺយើងអាចនឹងវិលត្រឡប់ទៅរកការរស់នៅធម្មតាតាមបែបគន្លងថ្មីរបស់យើងចា៎អញ្ចឹងនិយាយឲ្យខ្លីទៅថាវ៉ាក់សាំងនៅតែជួយបុគ្គលជួយអាយុជីវិតរបស់មនុស្សក៏ប៉ុន្តែយើងនៅតែបន្តការអនុវត្តនៅវិធានការការពារដើម្បីជៀសវាងនៅការឆ្លងនៅវីរុសកូវីដ-19 ចូលមកក្នុងខ្លួនយើង ខ្លងចូលក្នុងខ្លួនយើងវាជារឿងមួយប៉ុន្តែរឿងមួយទៀតវានឹងឆ្លងចេញពីខ្លួនយើងទៅដល់អ្នកដទៃ យោងទៅតាមរបាយការណ៍របស់អនុគណៈកម្មការតាមដាននិងវិដំឡៃនៃគណៈកម្មការចំពោះកិច្ចចាក់វ៉ាក់សាំងកូវីដ-19គ្រប់ខណ្ឌទូទាំងប្រទេសក៏បានបញ្ជាក់ដែរថារហូតមកដល់ពេលនេះគឺមានប្រជាពលរដ្ឋប្រមាណជាង2លាននាក់ចាក់ជិត3លាននាក់ហើយបើគិតទៅគឺស្មើនឹងជាង27%ដែលបានចាក់វ៉ាក់សាំងបង្ការកូវីដ-19បើធៀបទៅនឹងគោលដៅ10លាននាក់